ាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះធ្វើទឹកគ្រឿងមានលក់ស្ដៅមានលក់ស្ដៅមានត្រួយល្ពៅមានស្ដៅមានខ្នោមានសក់ហើយត្រីអាំងនោះពីរហើយចាំមើលយើងចាប់ដើមធ្វើទឹកប្រហុកហើយយើងបេះត្រីឲ្យបុកដាក់ជាមួយគ្នាទឹកគ្រឿងចាប់ដើមហើយបងប្អូនរង់ចាំមើលទឹកគ្រឿងនេះមានលក់សពគ្រប់ណានេះពីជេងស្គរហើយគេយើងដាក់រដីហើយយើងដាក់រដីទៅយើងប្រើពីជេងគេយើងប្រើទៅមិនខ្ញុំប្រើឲ្យពីជេងប្រើតិចតួចប្រើច្រើនទេដល់ទៅគ្រឿងយើងធ្វើទៅរៀងច្រើនហើយយើងលេងទៅយើងដាក់កែវដាក់អីដាក់ក្នុងទូទាត់អីទេពេលយើងហូបយើងដាក់មានផ្ទីនិយាយទៅប្លែកគ្រប់ស្ដែកស្ដែកបដោះស្ដែកគួរមានសាប់ឥឡូវទឹករឿងយើងបានធ្វើរួចរាល់ហើយឥឡូវគឺយើងចាប់ផ្ដើមអូនលោកមើលបងប្អូនទាំងអស់គ្នាមើលតើតំណងឆ្ងាញ់ណាមានខ្នោមានស្ដែកមានស្នៅហើយនេះបុករឹងច្រើនពេកទៅយើងលេងទឹកខ្លះទៅដាក់នំទូទៅពេលយើងហូបយើងដាក់ស្ងោរទឹកគ្រប់ដាក់ទៅទៅសាក់ជ្រក់សាក់មើលមើលអូឆ្ងាញ់ណាស់នេះឥឡូវបានធ្វើរួចរាល់សັບគ្រប់អស់ហើយជូរប្រៃល្មមជម្រាបលាបងប្អូនសុខសប្បាយទាំងអស់គ្នាសួយយើងហ្នឹងយើងបុកហើយដាក់ជាមួយទឹកខ្មុំហើយបាល់តិចទៅហើយជីវ៉ាន់សួយយើងបុកជាមួយគ្នាទៅហើយយើងប្រឡាក់ប្រឡាក់វាទៅហើយឥឡូវយើងដុតឥឡូវយើងបាញ់ជីហ្នឹងឲ្យសល់មួយពីរជីទៀតជាមួយទឹកខ្មុំក្រហមល្អណាស់